អ្នកឧកញ៉ាពុំខៀវសែបង្ហាញពីមុខជំនាញដែលយុវជនកម្ពុជាគូនឹងគ្នារៀនសូត្រគិតត្រឹមចុងឆ្នាំ2020នេះអត្រានៃការបាត់បង់ការងារធ្វើហាក់មានការកើនឡើងជាលំដាប់នៅលើពិភពលោកក៏ព្រោះតែវិបត្តិជំងឺកូវីដ19បានគម្រាមកំហែងដល់វិស័យឯកជនជាច្រើនក្នុងនោះបើយើងក្រឡេកមកមើលប្រទេសកម្ពុជាយើងវិញបញ្ហានេះហាក់ពុំមានការកើនឡើងច្រើននោះទេប៉ុន្តែអ្វីដែលកើតឡើងគឺយើងខ្វះធនធានតែប៉ុណ្ណោះព្រោះរោគអ្នកបច្ចេកទេស
Advisor ជាមួយគ្នានោះផងដែរនៅក្នុងកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិឆ្នាំ2021អ្នកឧកញ៉ាពុំខៀវសែប្រធានសមាគមផ្នែកចិននៅកម្ពុជាក៏ធ្លាប់បានលើកឡើងថាបច្ចុប្បន្នកម្ពុជាមានរោងចក្រវិចិត្រគតិខ្ពស់ខ្ពស់ជាច្រើនហើយទាំងផ្នែកខាងមុខក្រុមហ៊ុនពីបរទេសដែលមានវិចិត្រគតិខ្ពស់និងមកវិនិយោគនៅកម្ពុជាកាន់តែច្រើនផងដែរដូច្នេះពួកគេកំពុងតែត្រូវការអ្នកជំនាញក្នុងស្រុកហេតុនេះបើសិនជាយុវជនចេះជំនាញបច្ចេក
ពុំសូវនាំគ្នារៀនខាងបច្ចេកទេសប្រមាណនោះទេហើយបើសង្កេតមើលវិស័យដែលកំពុងខ្វះអ្នកធ្វើនាពេលបច្ចុប្បន្នមានដូចជាអ្នកសរសេរកម្មវិធីអ្នកឌីហ្សាញផ្នែក IT វិភាគទិន្នន័យវិស័យរកលុយពីអ៊ីនធឺណិតផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុទំនាក់ទំនងជំនាញផ្នែកលក់និងទីផ្សារគ្រប់គ្រងធនធានមនុស្សវិស្វករឬអ្នករចនាម៉ូដអគារនិងជំនាញទន់ឬហៅថា Soft Skill ដែលជំនាញទាំងអស់នេះហើយសុទ្ធតែត្រូវការមនុស្សដែលមានជំនាញធ្វើហើយប្រាក់ខែក៏មិនតិចនោះដែរគួរបញ្ជាក់ផងដែរថានៅប៉ុន្មានឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលក៏បានលើកទឹកចិត្តដល់សិស្សនិស្សិតនិងយុវជនកម្ពុជាឲ្យចាប់ជំនាញផ្ទាល់ខ្លួនច្បាស់លាស់ព្រោះថាទៅថ្ងៃខាងមុខអាចយកទៅប្រកបរបរចិញ្ចឹមជីវិតបានតចំនួនហើយបើចេញធ្វើការវិញក៏បានប្រាក់ខែច្រើនផងដែរអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ Biz Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា